អភិបាលក្រុងមារីយាប៊ូលបាននិយាយថាមនុស្សរាប់ពាន់នាក់ទៀតហើយអាចនឹងស្លាប់ដោយសារតែជំងឺអាសនន្ទរោគអភិបាលក្រុងមារីយាប៊ូលដែលរងការបំផ្លិចបំផ្លាញដោយការទម្លាក់គ្រាប់បែកបាននិយាយថាប្រព័ន្ធអនាម័យបានខូចខាតហើយឥដងមួយចំនួនត្រូវបានបំពុលដោយសាកសព បង្កឲ្យមានផ្ទុះនៃជំងឺអាសនទរោគនិងរោគមួល dysentery លោក Vadim Biochenko អភិបាលក្រុង Mariupol បានថ្លែងប្រាប់ទូរទស្សន៍ជាតិដូចនេះថាជំងឺអាសនទរោគតំណងជាអាចឆក់យកជីវិតមនុស្សរាប់ពាន់នាក់ទៀតបន្ថែមពីលើជីវិតមនុស្សប្រមាណជា20000នាក់ដែលត្រូវបានស្លាប់នៅក្នុងសង្គ្រាម លោកបានអំពាវនាវឲ្យអង្គការសហប្រជាជាតិនិងគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមបង្កើតច្រកមនុស្សធម៌ដើម្បីអនុញ្ញាតឲ្យប្រជាជនសេះសល់នៅក្នុងទីក្រុងនោះបានចាកចេញសូមបញ្ជាក់ថាទីក្រុងកំពង់ផែ Mariupol របស់អ៊ុយក្រែនត្រូវបានកងកម្លាំងរុស្ស៊ីវាយប្រហារនិងកាន់កាប់បាន ការ២ពាក់កណ្ដាលខែមុនបន្ទាប់ពីទាហានអ៊ុយក្រែនចុងក្រោយរាប់ពាន់នាក់ដែលលាក់ខ្លួននៅក្នុងរោងចក្រស្លោដែកបានចោះចាញ់យន្តការរបស់ប្រទេសអាស៊ានអាស៊ានប្រួយបារម្ភយ៉ាងខ្លាំងអំពីកាសបាញ់សាឡបងមីស្រីថ្មីថ្មីរបស់អឧបទ្វីបកូរ៉េ អាស៊ានបានចេញសេចក្តីថ្លែងការណ៍ស្តីពីការព្រួយបារម្ភចំពោះការកើនឡើងនាពេលថ្មីៗនេះក្នុងការសាក់លបងមីស៊ីលអន្តរជាតិនិងការបាញ់មីស៊ីលរបស់សាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនិតកូរ៉េបើយោងតាមសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីការបរទេសអាស៊ានបានផ្សព្វផ្សាយកាលពីថ្ងៃទី10ខែមិថុនាទទួលស្គាល់ថាអស្ថិរភាពនៅឧបទ្វីបកូរ៉េបានប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខ និងស្ថានភាពក្នុងតំបន់អាស៊ានជុំវិញកូរ៉េអនុវត្តការអត់ធ្មត់ដើម្បីកាត់បន្ថយភាពតានតឹងនិងជៀសវាងសកម្មភាពដែលអាចធ្វើឲ្យស្ថានការណ៍កាន់តែធ្ងន់ធ្ងរឡើងអាស៊ានក៏បានអំពាវនាវឲ្យកូរ៉េអនុវត្តបានពេញលេញនៅសេចក្តីសម្រេចចិត្តដែលបានបកព័ន្ធទាំងអស់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយគិតគូរដល់ការអំពាវនាវរបស់សហគមន៍អន្តរជាតិសូមឲ្យปรับປັບវិធានការទូទាត់ ដើម្បីផលប្រយោជន៍នៃការរក្សាសន្តិភាពនិងសន្តិសុខរំមន្តកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតរួមទាំងការបង្កើតប aryaka អํานวยផលសម្រាប់ការសន្តិនិវិតដោយសន្តិវិធីក្នុងចំណោមភាគីពាក់ព័ន្ធទាំងអស់គូតែបន្តស្ថិតជាអធិភាពជាមួយគ្នានេះផងដែរអាស៊ានបានត្រៀមខ្លួនដ ᅡ តទូនេតិស្ថាបនិកតាមរយៈការប្រើប្រាស់យន្តការដឹកនាំដោយអាស៊ានដូចជាវេទិកាដំមនអាស៊ានដើម្បីកាត់បន្ថយភាពតានតឹង នឹងនាំមកនៅការលុបបំបត្តិទាំងស្រុងនៅអាវុធនុយក្លេអែរលើឧបទ្វីបកូរ៉េដែលអាចផ្ទុះផ្ផ្ទាត់ហើយមិនក្រឡាស់បាននឹងប្រកបដោយសន្តិភាពអាស៊ានបានសង្កត់ធ្ងន់ថាការសម្រេចចិត្តបាននៅសន្តិភាពនិងស្ថិរភាពក៏នឹងមានប្រយោជន៍ដល់ការអភិវឌ្ឍនិងវិបុលភាពសម្រាប់សាធារណៈសម្រាប់សាធារណៈប្រជាធិបតេយ្យប្រជាមិនិតកូរ៉េទាំងតំបន់ទាំងមូលផងដែរ